ថាអីជាខុសខមរៈសិរីមុនទុំអារម្មណ៍មិនបានក្រោយឃើញក្មេងស្រីរូបនេះឈឺឡើងញ័រហើយខំជ្រៀងបាត់ខ្លួនទៀតចុងក្រោយបានដាក់មួយឃ្លាបែបនេះដោយដែលព្រមិតមួយចំនួនបានដឹងហើយថាតារាប្រុសរូបនេះមានកូន 3 នាក់រួចមកហើយតែសម្រាប់ក៏ដូចជាការតែងខ្លួនរបស់លោកនិងភរិយានៅតែស្ទីលគួរឲ្យសរសើរតែម្ដងហើយជាស្ដែងកាលពីពេលថ្មីៗនេះហ្វេនជាច្រើនមានការចាប់អារម្មណ៍ខ្លាំងដោយការពីពេលកន្លងទៅនេះ ក្នុងមួយនាក់និងក្មេងមួយចំនួនផងដែរនាងខ្ញុំអុកញ៉ាអ៊ីនសិមីសូមជួនបុណ្យដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាចំពោះអត្ថបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា